Okay, hello, welcome again and again, for a new video and new topic. So now we start to talk about the topic that's mean the way how to do a good assessment. The way how to do a good assessment. អញ្ចឹងណាប្រធានបទយើងឥឡូវយើងនិយាយអំពីវិធីធ្វើណាកិច្ចការរបស់សាលាឲ្យបានល្អ assessment ពាក្យ assessment ហ្នឹងយើងច្រើនតែប្រើជាមួយនឹងកិច្ចការដែលជាកិច្ចការរបស់សិស្សឬនិស្សិតដែលរៀននៅមហាវិទ្យាល័យអញ្ចឹងណាអ្នកដែលធ្លាប់រៀននៅមហាវិទ្យាល័យដឹងណាជា assessment នេះគឺជាកិច្ចការអ្វីអញ្ចឹង assessment ហ្នឹងគឺជាកិច្ចការមួយដែលគ្រូដាក់ឲ្យយើងយកមកធ្វើនៅផ្ទះនេះដើម្បីណាធ្វើជាប្រធានបទអីផ្សេងហ្នឹងណាគេអញ្ចឹងហៅថា assessment ណាគឺជាប្រធានបទដាក់ឲ្យយើងនេះសម្រាប់ស្រាវជ្រាវណានិយាយរកនេះមេរៀននោះទៅតាមដែលគ្រូដាក់ឲ្យណាអញ្ចឹងហៅថា assignment គឺជាកិច្ចការងារដែលយើងណាយកពីសាលាមកធ្វើនៅផ្ទះណាអូខេណា before we study ណា the whole paragraph writing ណា we have to study word and phrase first. Okay, now we move to study word and phrases. The first word is assignment ឃើញទេ assignment noun ណាយើងប្រើថាការងារដែលគ្រូដាក់ឲ្យណា yes assignment well prepare ណារៀបចំបានល្អណា well prepare step ណា step ហ្នឹងយើងប្រើថាជំហានណាជំហានណាមួយជំហាន one step ណា step by step នេះម្ដងមួយជំហានណា step look for ហ្នឹងវាជា phrase ណាយើងប្រើថាស្វែងរកណាឬក៏រកមើលណា look for to make a suggestion ណា to make a suggestion ផ្ដល់ជាយោបល់ណាឬក៏ផ្ដល់យោបល់ឲ្យណា to make suggestion search ណា search ហ្នឹងថ្នាក់ពាក្យជា transitive verb ណាយើងប្រើថាស្វែងរកឬក៏ស្រាវជ្រាវណា search ណា article ណាជាពាក្យនាមណាចំណងជើងអត្ថបទណាឬក៏ជា topic ណាមួយជា article ណាវាជាចំណងជើងរបស់អត្ថបទណា article ហ្នឹង encyclopedias ណា encyclopedias ហ្នឹងជាពាក្យនាមណាសៀវភៅវចនានុក្រមពិស្ដារបានន័យថាសៀវភៅហ្នឹងវាមានអធិប្បាយណាវាសម្រាយណាវាពន្យល់នៅគ្រប់ពាក្យទាំងអស់ណាយើងគេហៅថាណា encyclopedias ណាវចនានុក្រមដែលគេបកស្រាយយ៉ាងពិស្ដារបកស្រាយនៅពាក្យអ្វីគឺក៏គេមានបកស្រាយដែរណាវចនានុក្រមហ្នឹងណាយើងគេហៅថាវចនានុក្រមនេះពិស្ដារយើងមើលទៀតណា found ណា found ហ្នឹងថ្នាក់ពាក្យនេះវាជា verb ឥឡូវនេះ found ហ្នឹងវាដើរតួជា past simple ណាអញ្ចឹង present simple របស់ found គឺ find ណា found បានរកឃើញឬក៏បានជួបណាអញ្ចឹង found draw up a plan ណា draw up a plan ហ្នឹងបានន័យថារៀបចំណាយើងរៀបចំជាផែនការរៀបចំជាគម្រោងការមួយគេថា draw up ណា draw up a plans ណា design the cover ណា design ពាក្យ design ហ្នឹងវាជាថ្នាក់ពាក្យជាកិរិយាសព្ទយើងប្រើថារចនាណាឬក៏តាក់តែងណា cover ហ្នឹងណា the cover ជាពាក្យនាមណាយើងប្រើថាគម្រប design the cover បានន័យថាយើងរចនាក្របណាក្របសៀវភៅណាឬក៏ក្របអីមួយអញ្ចឹងណាយកគម្របអីមួយអញ្ចឹងជាទូទៅ assignment ដែលយើងធ្វើកិច្ចការនៅសាលានៅសាកលវិទ្យាល័យហ្នឹងនេះយើងតែងតែ design ជា cover ណាតែថា design ក្របសៀវភៅណាអូខេយើងមើលទៀតណា organize ណា organize ថ្នាក់ពាក្យជា transitive verb យើងប្រើថារៀបចំឬក៏ចាត់ចែងណា organize ណាprinting out ហ្នឹងគឺការបោះពុម្ពចេញណាបោះពុម្ពចេញជាសៀវភៅទេណាថា printing out content នៅទីនេះថ្នាក់ពាក្យជានាមយើងប្រើថាខ្លឹមសារឬក៏មាតិកាណាគេ references noun ឯកសារយោងឯកសារយោងមកន័យថាយើងរៀបចំសៀវភៅមួយអញ្ចឹងណាយើងស្រាវជ្រាវនៅឯកសារមកពីណាខ្លះនៅពេលដែលយើងសរសេរសៀវភៅចប់យើងដាក់នៅខាងចុងយើងដាក់ថា reference ឯកសារយោងតើយើងបានមេរៀនហ្នឹងមកពីសៀវភៅណាមកពីណាទំព័រណា page ណា
nâng hào ta reference đó giờ sầm đạp phơ chia sẻ assignment đó cáiยังmơ tiệt score đó score nó chỉ việc niệm giờ phải ta phần tụ nó score. Okay, now our word and phrases come to the end, so we move back to to talk about the paragraph writing yes into Khmer language. Okay, in order to translate the paragraph to Khmer language, we have to read first. Okay, let's start together. Yes, everyone. Okay, the first sentence is a good assessment is to have enough information and being well prepared, right? Chẳng đi chơiประโยคที่1นะ yeah คือถ้า a good assessment is to have enough information and being well prepared อย่างนี้កិច្ចការល្អណា yeah ណាកិច្ចការល្អមួយណាគឺត្រូវតែមានឃើញទេត្រូវតែមានព័ត៌មានគ្រប់គ្រាន់ហើយនឹងរៀបចំបានល្អអញ្ចឹងការធ្វើ assessment ណាឲ្យបានល្អយើងត្រូវតែណារកព័ត៌មានហ្នឹងឲ្យគ្រប់គ្រាន់ណាហើយនឹងរៀបចំវាឲ្យបានល្អណា yeah there are many important steps to follow when you do an assessment ណាអញ្ចឹងនេះគេថាមានជំហានដល់ដែលសំខាន់ជាច្រើនណាដែលយើងត្រូវអនុវត្តតាមយ៉ានៅពេលដែលយើងធ្វើassignment ណាយ៉ាអញ្ចឹងជំហានហ្នឹងដូចខាងក្រោមនេះអូខេណាយើងមើល first ណាជំហានទី1 we should look for all information that we need in the library's catalog ណាយ៉ាអូខេ library catalog បានន័យថាសៀវភៅ catalog សៀវភៅគេសម្រាប់យើងមើលជាគំរូណានៅក្នុងបណ្ណាល័យណាជំហានទី1គឺយើងត្រូវណាយើងគួរតែណា look for ណាស្វែងរកព័ត៌មានឲ្យបានគ្រប់គ្រាន់នេះយ៉ាព័ត៌មានអស់ហ្នឹងណាដែលយើងនឹងណាត្រូវតែចូលទៅនៅក្នុងបណ្ណាល័យដើម្បីស្វែងរកសៀវភៅណា catalog ផ្សេង and we should look at the book that might have something related to our topics ឃើញទេហើយយើងគួរតែណារកមើលសៀវភៅណាដែលវាមានអត្ថន័យណាអត្ថន័យឬក៏ចំណងជើងដែលតាក់ទងជាមួយនឹងប្រធានបទរបស់យើងឃើញទេ yeah the library is able to make a suggestion library បណ្ណាល័យហ្នឹងណា yeah បណ្ណាល័យគួរតែផ្ដល់ជាយោបល់ឃើញទេ yeah ផ្ដល់ជាយោបល់អញ្ចឹងដូចយើងធ្លាប់ដឹងណាអ្នកដែលធ្លាប់រៀននៅសាកលវិទ្យាល័យនៅពេលដែលយើងចូលបណ្ណាល័យណាយើងត្រូវស្វែងរកសៀវភៅអីមួយអញ្ចឹងអ្នកនៅក្នុងបណ្ណាល័យគឺគាត់ផ្ដល់ជាយោបល់ឲ្យយើងណាថាត្រូវនៅយកសៀវភៅហ្នឹងនៅកន្លែងណាណានៅធ្នើទីប៉ុន្មានណាចាវាមានជាណាជាទម្រង់បែបបទណាជា subject មួយណាអូខេ moreover we can search on the internet ណាម្យ៉ាងទៀតណាឬក៏បន្ថែមពីនឹងទៅទៀតណាយើងអាចណា research ណានៅតាម internet ណាយ៉ាប្រព័ន្ធ internet បានណា after that we must take note ណា from all the book ណាបន្ទាប់ពីយើង research ហើយណាយើងត្រូវតែ take note នោះមានថាសរសេរចូលសរសេរទុកណាសរសេរចូលណាអត្ថន័យរបស់សៀវភៅនោះគ្រប់សៀវភៅទាំងអស់ណា take note all the book ណា article and inside ណា club ណា inside club pages ណា that we have found ណាយើងត្រូវតែកត់ចំណាំណាគ្រប់ណាចំណងជើងនៃអត្ថបទណាគ្រប់វចនានុក្រមណាដែលបកស្រាយណាយ៉ាងពិស្ដារណាដែលយើងបានឃើញឃើញទេអញ្ចឹងកាលណាយើងស្វែងរកឃើញសៀវភៅណាមួយណាដែលមានចំណងជើងតាក់ទងទៅនឹងអត្ថបទរបស់យើងណាមេរៀនរបស់យើងត្រូវតែ take note បន្ទុកណាយ៉ាអាហ្នឹងទី1 next ណាបន្តមកទៀតឃើញទេ we should draw up a plan for your assessment ណាបន្តមកទៀតយើងគួរតែរៀបចំណាហើយរៀបចំជាគម្រោងការណាជាផែនការណាសម្រាប់ណាកិច្ចការរបស់យើងណាយ៉ា and design the cover ណាហើយយើងរចនាជាក្របសៀវភៅ
Then we should organize all the assignment and prepare it in computer before printing out. Okay, sorry. Then we should organize all the information and we write a draft carefully before typing in computer. បន្តមកទៀតយើងគួរតែរៀបចំណាព័ត៌មានទាំងអស់ហ្នឹងឃើញទេយ៉ាហើយយើងសរសេរវាជាណាជាសញ្ញាកិច្ចការព្រៀងណាមុនពេលដែលយើងវាយវាចូលកុំព្យូទ័រឃើញទេអញ្ចឹងយើងរៀបចំទីមួយរៀបចំគម្រោងការណានៃផែនការនៃកិច្ចការរបស់យើងបន្តមកយើងរៀបចំណាព័ត៌មានទាំងអស់ហ្នឹងតាមលំដាប់លំដោយណាហើយយើងសរសេរវាព្រៀងណាយ៉ាយ៉ាងប្រុងប្រយ័ត្នមុនពេលយើងវាយចូលកុំព្យូទ័រណាយ៉ាសរសេរចូលកុំព្យូទ័រណា before typing in computer អូខេ finally អាហ្នឹងចុងក្រោយណាយើងរៀបចំឯកសារហើយ finally we should write or type our assignment ណាជាចុងក្រោយយើងគួរតែសរសេរឬក៏ណាយ៉ាសរសេរនេះព័ត៌មានឬក៏កិច្ចការរបស់យើងណា and prepare it in computer before printing out ហើយយើងរៀបចំវាឲ្យស្អាតណាចាទៅក្នុងកុំព្យូទ័រណារៀបចំវាតែវាតាមលំដាប់លំដោយណាចារៀបចំ clear រៀបចំបន្តវាស្អាត before printing out មុនពេលដែលយើង print ចេញជាសៀវភៅឃើញទេ before printing out right then we should include the content and the reference ឯកសារយោងដែលយើងរកឃើញយើងរកឃើញពីទំព័រណាពីសៀវភៅណាយើងត្រូវទៅសេវដាក់នៅក្នុង reference ហ្នឹងគេហៅថាឯកសារយោងណាដែលយើងបាន research ឃើញបន្តមកទៀតយើងគួរតែដាក់បញ្ចូលណាមេតិកាហើយនឹងឯកសារយោងណា reference ណា content មេតិកា in conclusion ណាជាទីបញ្ចប់នេះណាចា doing a good assessment is the best way to get more score from the teacher ណាអញ្ចឹងណាការធ្វើ assessment បានល្អវាគឺជាវិធីដ៏អស្ចារ្យបំផុតណាដើម្បីទទួលបានពិន្ទុច្រើនណាស់ពីលោកគ្រូអ្នកគ្រូរបស់អ្នកឃើញទេយ៉ាអញ្ចឹងនៅក្នុងសាកលវិទ្យាល័យគេប្រើថាសាស្ត្រាចារ្យណាយ៉ាទទួលបានពិន្ទុពីសាស្ត្រាចារ្យរបស់អ្នកណា You should organize your time carefully for finding information to complete your assignment ណាអ្នកឯងគួរតែណារៀបចំណាពេលវេលាឲ្យណាដោយមានការប្រុងប្រយ័ត្នណាសម្រាប់ស្វែងរកព័ត៌មានផ្សេងណាដើម្បីបំពេញណាដើម្បីដាក់បញ្ចូលជាកិច្ចការរបស់អ្នកឯងបានយ៉ាងល្អណា to complete your assignment ណា complete បើថាយើងប្រើថាបំពេញណាបងណាយ៉ាបំពេញកិច្ចការរបស់យើងឲ្យបានល្អណា Okay, now our paragraph writing that we have discussed about how to do the good assessment. So now it is finished. Yeah, we will see each other the next video. We will have more topics that we have to discuss. Yeah, continue. So now I would like to say thank you for all my beloved subscribers who always pay or just spending time with my teaching. Yeah, so we will see next video. Thank you. Goodbye.